ឬមួយក៏មងមិនរូលមែនតិចមែនទេតែមិនដល់ដូចគេពុនញ៉ែវិញមុនព្រោះអូនចូលចិត្តសប្បាយទើបចង់ឆ្ងាយបងកំសត់ទួងបងបងចង់ខោតគ្នាដឹងថាបងជាប្រលងមានចិត្តមកត្រង់នឹងស្រុកមានមេមិនដូចគេឆ្លាតតែក្បត់គេបានខ្លួនអូនទៅ